អធិការកិច្ចនគរបាលក្រុមហុងកុងសម្រេចបន្តអនុវត្តវិធានការអនវត្តវិធានការរដ្ឋាភិបាលសវត្ថិភាពរយៈពេល14ថ្ងៃបន្ថែមទៀតបើទោះបីជាករណីឆ្លងកូវីដ -19 បានធូរស្រាលទៅហើយក្តីនេះបាទតាមការដកស្រង់ការចេញផ្សាយដេសារប៉ដេមីនរ៉យទ័រនៅថ្ងៃទី21ខែមេសាឆ្នាំ2020 ន <Nee> hey, ne... hey, ាយកប្រតិបត្តិទីក្រុងហុងកុងលោកស្រីខារីឡាំបាននិយាយនៅថ្ងៃអង្គារសប្តាហ៍នេះថារដ្ឋបាលដឹកនាំរបស់លោកស្រីនឹងបន្តអនុវត្តវិធានការរសារគម្លាតសុវត្ថិភាព14ថ្ងៃបន្ថែមទៀតគិតចាប់ពីថ្ងៃទី23ខែមេសាតទៅដើម្បីទប់ស្កាត់កូវីដ -19 នេះបតាមការជិមសាយដែលទីភ្នាក់ងារព័ត៌មាន Reuters នៅព្រឹកថ្ងៃអង្គារទី21ខែមេសាឆ្នាំ2020 ទីក្រុងហុងកុងកាលពីថ្ងៃច័ន្ទសប្តាហ៍នេះមិនមានករណីឆ្លងថ្មីកូវីដ -19 ជាលើកដំបូងចាប់តាំងពីដើមខែមីនាមកខណៈដែលអ្នកឆ្លងស្ថិតនៅ1025ករណីក្នុងនោះស្លាប់4នាក់កិត្តចាប់ពីជំងឺនេះផ្ទុះឡើងកាលពីខែមករាជាវិធានការតុបស្កាត់ដំបន់សេដ្ឋកិច្ចពិសេសចំណួយនេះបានដាក់ចេញនៅវិធានការរដ្ឋាភិបាលគម្លាតសុវត្ថិភាពដោយហាមឃាត់ការប្រមូលដំគ្នាចាប់ពីមនុស្សលើពី4នាក់រយៈពេល14ថ្ងៃចាប់ពីថ្ងៃទី29ខែមីនាឲ្យបានបន្តអូបបានឡៃរហូតដល់ថ្ងៃទី23ខែ message ឆ្នាំ2020ចំណែកឯទីតាំងលេងហ្គេមក្លឹបហាត់ប្រានរោងភាពយន្តនឹងទីសាធារណៈនានាក៏ត្រូវបានបិទទ្វារជាបណ្ដោះអាសន្នផងដែរហើយការធ្វើដំណើររបស់ជនបរទេសមកកាន់អាកាសយានដ្ឋានក្រុងហុងកុងត្រូវបានផ្អាកគ្មានពេលកំណត់ផងដែរ